ទៅវាតាន់ព្រឹកណាហើយដើរកាត់ផ្ទះខ្មួយស្អែមមើលមើលគេនៅផ្ទះអត់ណោះក៏ដល់បបួលខ្មួយឯងទៅស្រែទាំងអស់គ្នាអូនៅផ្ទះតាបងនោះអញ្ចឹងហ្នឹងហើយហ្នឹងហើយនោះកំពុងធ្វើអីហ្នឹងខ្មួយឯងមកទៅស្រែមួយមីងអត់ខ្មួយចាមីងតើតាចាំតិចហើយចាស់យូរស្អែនឯណាហ្នឹងអូបានបាយហើយមានទឹកដាក់ក្នុងពុងយកតែញ៉ាំទាំងអស់គ្នាហ្នឹងមីងដាក់មកតាមកដាក់កដាលមកក្រីក្រនឹងបងតាមអឺនួនល្អមកហូបឆានឆានយ៉ាងម៉េចនេះបានមកគ្លៀងខ្លះអីមកជាក់ខ្លះហ្នឹងម៉ែអែមតាំងពីឪពុកម្ដាយក្មួយស្លាប់ទៅមីងអាណិតក្មួយដល់ហើយមកធ្វើស្រែធ្វើចំការតែម្នាក់ឯងបានមីងមកអញ្ចឹងបានជួបក្មួយតែបើមិនជាមីងអត់មកក្មួយតែម្នាក់ឯងហើយចាំមីងធម្មតាខ្ញុំសប្បាយតាំងពីតូចយាយដល់ពេលឥឡូវធម្មតាតែធម្មតាបងមានត្រីផ្ញើសុខសบายដែរអ៊ំទៅពីសុខសบายមួយហេហេហើយរងឲ្យសពប្រហែលគីឡូលើផ្ទះហ្នឹងហ៎ត្រីនេះអញຕົកស៊ីធ្វើហូបនៅល្ងាចតើមិនឲ្យយកឲ្យគេអញ្ចឹងណៃលោកបងខ្ញុំសួរលោកបងអញតិចមើលឆៃលោកបងអីក៏អក្រក់ម៉េចមកស្រុកបភុំណាមានអាណាចូលចាប់មួយទេតំណាញ់តម្រិះក្រៅតម្រាខ្ញុំចូលលោកបងឲ្យຫມាត់មើលលោកបងធ្លាប់មានប្រពន្ធអត់ហើយលោកបងធ្លាប់ឆ្លាញ់ស្រីអត់ពេលនេះអត់មានឆ្លាញ់គ្នាគួរតែបើកចិត្តឲ្យមានឆ្លាញ់គ្នាទៅហើយមិនបានមកធ្វើចិត្តអក្រក់ម្ដងហ្នឹងណាកុំចេះដឹងរឿងគ្រួសារគេពេករឿងគ្រួសារគេគេចេះដឹងគ្រួសារហើយឲ្យកូនគេគេដឹងហើយបើមិនចឹងទេយាយឯងពីអ្នកវាមិនតែនៅស្ពតប្រឹងតសប្ងៃទេណៃខ្ញុំនេះវាមិនចង់ចេះដឹងទេតែអាផ្នែករបស់ខ្ញុំហ្នឹងវាចេះតែមើលឃើញមើលឃើញអាតាខ្លះហ្នឹងវាកំរិះវាអ្នកមានវាស្មិតណែខ្ញុំសួរដូចថតមើលឆ្លងឆ្លាញ់ស្រីពីមុនមកណាមើលគេចេះឆ្លាញ់ណាយពេឯងហ្នឹងខ្ញុំទៅដឹងតាំងពីយូរមកហើយមិនមកទៅមាត់ដាច់ទេយាយឯងចឹងទេខ្ញុំសប់ចិត្តនៅព្រៅមិនយកទេប្តីរបៀបៀបនេះនោះអូយងប់ឯងទៅអូយមិនដឹងទេទៅហើយខ្ញុំនៅឆឹងមើលការហ្នឹងមកជើងលោកអើយទៅហើយអូនអូនឯងកុំវាក់ចិត្តពេកអីទោះពុកបងកាយតិចមែនតែបងស្រឡាញ់អូននឹងប្រែទេអូនក៏ស្រឡាញ់ងាយដែរហេហេហើយមិនទៀតទេមកពីធំមកដល់កន្លែងនេះទៀតគិតតែឯងនិយាយមិនបានមកអ្ហាហើយណានាងនាងឯងណាឈប់មករវីរបស់ជីវិតកូនខ្ញុំទៀតអត់ទេអូនពួកខ្ញុំពិតជាស្រឡាញ់គ្នាពិតណាស់មិនបាច់និយាយទេមើលរូបរាងខ្លួនឯងមើលហ៎វាយ៉ាងម៉េចមើលមេឃពោះម៉ានដីជំរៅណាអីតាឈីនឹងមីងមីឈីមួយកំហឹងកត់នៀលកប់កប់អើយមិញចំស្នេហាត្រឹមនឹងមិនធ្វើចិនរឹងកាន់ចិនហើយប្រអូនទិញផ្លែឈើផ្ញើណែចាបងអើយតែមានក្រៃសំអូនពេញចិត្តក្រុមមានអើហៃហ៎ហើយមកនឹងធ្វើទៀតហ៎ហៃអូយអានេះអញរើនៅនោះវាមកនៅនេះ
ហើយទិញស្អីឲ្យគេហ្នឹងមុខណាល្ងងើយហើយណឪម៉ែហើយមិនទិញឲ្យស៊ីផងហើយយកទិញទិញឲ្យគេស៊ីហ៎ពួកអ្នកមានមកកណើណោះហើយមើលមិនឃើញទេហើយមិនស្រឡាញ់ទេហើយមិនស្រឡាញ់កូនហ្នឹងឯងអ្នកខ្វល់ហាមហ្នឹងអីមកទៅទៅវិញញ៉ាលីមួយមកទៅតាមតោះថ្ងៃក្រោយឲ្យឈប់មកទៀតលើឯងអូយហើយមានរឿងអីមានរឿងអីនឹងក្មួយហួយណែក្មួយណាណែកុំទៅស្រឡាញ់អាកូនតាកំរិះកៅរំលាហ្នឹងអ្នកស្រុកអ្នកភូមិគ្មានអាណាគេត្រូវជាមួយមួយទេអាតាកំរិះអាតាហ្នឹងណាយកធ្វើខ្ញុំមិនបានទេមកស្រុកមកភូមិហ្នឹងណាអាណាមិនដឹងវាកំរិះកុំទៅសោកស្ដាយជាមួយអាមនុស្សកំរិះហ្នឹងណាក្មួយតោះមិនខ្វះទេប្រុសលើលោកនេះណាក្មួយឯងនៅមុខចៅខ្ញុំហ្នឹងមកមានកាយដែរចាប់ពីថ្ងៃហ្នឹងទៅណាឈប់មកអញឯងជីវិតកូនខ្ញុំទៀតព្រោះអាហេងណាវាមានអនាគតល្អហើយណាហើយចាប់ពីថ្ងៃទៅអ្នកឯងត្រូវមើលខ្លួនប្រាណខ្លួនឯងផងវារបៀបម៉េចរាល់ថ្ងៃហ្នឹងមើលតបោតែអ្នកឯងមើលវារបៀបម៉េចពេលភ្លៀងមកលិចអាចជាងធ្លុះធ្លាយហើយមើលខ្លួនឯងផងមើលដៃខ្លោចមើលអត់ចាប់ពីថ្ងៃហ្នឹងទៅណាឈប់មកអញឯងកូនខ្ញុំទៀតតើតើកុំឲ្យខ្ញុំដេញជន់ឋានកាសិកូក្រីក្រនឹងបងតាមអឺនូនល្អកុំស្នើអូនអីអូនគ្មានអ្វីទេមានតែស្រែហើយនឹងក្របីកាន់ចិនទៅថ្លៃGansberg, a real German premium beer. Town. Blue accent.